ោះខូចចាំមើលដល់ពេលខ្ញុំមកត្រូវរូបមន់នេះលែងពុះហើយលែងពុះខូចទៀតហើយហើយដល់ពេលខ្ញុំដាក់ហេអូខូចដល់ពេលដាក់ត្រូវរូបនេះលែងពុះខូចហើយទឹកនៅស្ងៀមទឹកលើខូចណាដល់ពេលដាក់ចេះខូចអត់លឺទេឆ្នាំងអត់ក្បាលមន់